đó sắc cái chân nó là các bạn đặc biệt hơn sạch sạch hơn không phải là chua một cái hột nhanh rồi kiểu pha biệt mà ថ្ងៃនេះសូមមកលក្ខណៈបែបម្ហូបធម្មតាមានអីប្រែនទេថ្ងៃនេះគ្រាន់តែចេញពីថតភ្លាមគឺថានឹកឃើញជាមួយនឹងគ្រួចអាំងកន្លែងដែលគេល្បីជាមួយនឹងសាច់គោអាំងណាអ្នកនរគ្នាមើលតែសាច់គេដោតទៅក៏ដឹងថាតំណងប៉ុណ្ណាដែរហើយកន្លែងដែលឆ្ងាញ់នេះគឺនៅម្ដុំជ្រោយជ្រវ៉ាអ្នកនរគ្នាប្រកាសជាស្គាល់ហើយត្រូវឯងមួយជាមួយនឹងសាច់របស់គេអូយមកចកម្មគាត់ថាសាច់គេឡើងណែនហ្មងឥឡូវរបស់ដែលយើងត្រូវញ៉ាំគឺបានឆ្អិនហើយចាមួយជាមួយនឹងគ្រួចអាំងគេគឺថាអូយតំណងមែនតែហ្មងជាមួយនឹងសាច់គោអាំងចេញមកមានជាមួយនឹងជ្រក់បន្លែគេអីចេញមកគឺថាស្រស់ញាក់សាច់ហ្មងហើយមិនល្បីតែពីរមុខហ្នឹងណាចាគឺមួយទៀតដែលអត់ចោលអត់បានគឺជាមួយនឹងបាញ់ឆាវយទៅគឺជា favorite ខ្លាំងមែនតែហ្មងNgười ta sắc cái chân nó là bạn đặc biệt hơn sạch sạch hơn không phải là chua một cái hột nhanh rồi kiểu pha biệt mà ôi mà thiên em đó là bỏ trong chân cái đó nhiều nhìn nha cặp xe nàyសម្រាប់ខ្ញុំណាបងប្អូនគ្នារយៈពេល2ឆ្នាំ7 ឆ្នាំណាគឺខ្ញុំតែងតែលឺសំណួរដែលគេតែងតែសួរខ្ញុំថាខ្ញុំប្រើអីគេហេតុតែបានសក់ខ្ញុំមកលងលាស់ស្អាតវែងមានទម្ងន់ល្អម្ល៉េះនោះនេះគឺខ្ញុំទៅដល់ណាក៏ដោយមកថាជួបខាងក្នុងមកថានៅក្នុង comment មកថានៅក្នុងណាបងប្អូនគ្នាដែលគេតែងតែសួរខ្ញុំឆ្លើយមិនចេះហត់គឺដោយសារតែខ្ញុំតែងតែមកប្រើប្រាស់ជាមួយនឹងឈុតសាប៊ូ collagen ខ្ញុំនិយាយមែនសាប៊ូ collagen ណាគឺខ្ញុំបានតែសាយសក់បានច្រើនខ្លាំងមែនតើសម្រាប់បងដែលគាត់ជិះលេងពណ៌សក់គាត់ឆេះសក់គាត់បែកចុងខ្លាំងណាបងប្អូនគ្នាឬមួយក៏សក់គាត់គៀបកឹបរាល់ថ្ងៃជាប្រចាំដូចខ្ញុំបែបនេះសក់ដាក់មានសំណើមសក់ចេញមកមានទម្ងន់ធានាថាមកកក់ជាមួយនឹងឈុតសាប៊ូ collagen លើកដំបូងគឺធានាថាពេញចិត្តអត់ខកបំណងហ្មងថាសាប៊ូកក់សក់ណាគឺថាកក់ឲ្យគឺទន់សរសៃសក់ខ្លាំងមែនតើមកប្រើជាមួយនឹងម៉ាស់អបសັບកញ្ចប់របស់ឈុតសាប៊ូ collagen គឺកាន់តែទន់តែម្ដងបងប្អូនគ្នាសំខាន់ណាគឺអាចយកជាមួយនឹងម៉ាស់ហ្នឹងទៅធ្វើជា spa សក់បានទៀតបងប្អូនចង់បានសរសៃសក់អលងឲ្យទន់អលាស់បែបនេះបងប្អូនកុំភ្លេចជាមួយនឹងឈុតសាប៊ូ collagen ធានាថាបានប្រើឲ្យគឺអត់ខកបំណងអត់ខកចិត្តតែម្ដងនិយាយទៅសម្រាប់ feedback របស់ឈុតសាប៊ូ collagen ណាគឺឆជើងជាយូរឆ្នាំមកបងប្អូនគ្នាអើយភ្ញៀវមួយណាដែលបានប្រើឲ្យគឺដឹងតែជាប់ចិត្តដិតអារម្មណ៍ហើយឲ្យជាមួយនឹង feedback មកវិញទាំងអស់តែម្ដង